មួយម៉ាត់នេះក្តីនយោបល់តែម្ដងឆយលីដាឡែនថាគ្មានពេលឯណាក្តរឿងស្នេហាមានតែពេលរកលុយសងធនិកាតារាចម្រៀងនិងតារាសម្ដែងរូបស្រស់សិចស៊ីឆយលីដាឡែនបន្តពីលែងលះស្វាមីខ្មែងរួចមកក្រៅហេតផាលរួមរស់មិនចេះសម្រុងនឹងគ្នារហូតមកដល់ពេលនេះតារាស្រីរូបនេះនៅមិនទាន់បង្ហាញមុខគូស្នេហាថ្មីនៅឡើយទេតែនាងបែរជាបង្ហើបថាគ្មានពេលក្តរឿងស្នេហានោះទេព្រោះនាងក្តតែរឿងខំរកលុយបង់ធនិកាដល់បីដប់បំណ គូបញ្ជាក់ថាតារាចម្រៀងនិងតារាសម្តែងសិចស៊ីឆៃលីដាលឡែនបន្តពារភាពកាជាមួយនឹងស្វាមីវ័យក្មេងលោករទ្ធី វត្តដំស៊ីដារាទទួលបានចំណងដៃកូនប្រុសម녀ស្រាប់តែបៃត្រលីដំណឹងថានាងបានលែងលះប្តីខ្មែងរូបនេះបាត់ទៅហើយតារាជំរៀងស្រីស្រស់សម្ផស្សឆើតឆាយរូបនេះធ្លាប់បានទម្លាយថាស្នេហារវាងនាងនឹងស្វាមីបានដល់ទីបញ្ចប់ទៅហើយដោយសម្រេចចិត្តចាយភ្ល័យគ្នារៀងរៀងខ្លួនដោយសន្តិវិធីហើយបានលែងបានបាជៈថារវាងនាងនឹងស្វាមីគឺគ្មានអ្នកណាបៃចិតមានថ្មីមានចាស់នោះទេហើយក៏អត់ឆ្លុះទាស់តែងគ្នាដែរ តែអាចនិយាយបានថាដោយសារតែអនិស័យជាប្តីប្រពន្ធទើបបានសម្រាប់ចិត្តច័យផ្លូវគ្នាតាំងពីពេលប្តីរហូតមកដល់ពេលនេះគឺមិនដែលឃើញឆយលីដាឡែនបន្តប្រុសណាឬបង្ហាញមុខបរោះថ្មីណាម្នាក់ជាគូស្នេហ៍នោះទេបើទោះបីជាមហាជនអ្នកគាំទ្រទៅច្រើនជឿថាស្រីស្អាតដូចនាងនៅទំនේមិនបានយូរទេច្បាស់ជាប្រព្រឹត្តជ្រុលជ្រើមចំរុំសំស្នេហ៍មិនខាន កបតាទូបីជាយ៉ាងណាដដែលបានបញ្ជាក់ថាថ្មីៗនេះនាងគ្មានពេលកិតគូរឿងស្នេហានោះទេកិតតារកលុយសោកធនីគីវិញដើម្បីដោះបំណុលឲ្យឆ្លាស់ខ្លួនដដែលបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនថាមកដល់អាយុប៉ុណ្ណេះហើយគឺគ្មានពេលវេលាកិតរឿងស្នេហាទេមានតែពេលវេលារកលុយដើម្បីសងធនីគីណាចាព្រោះពេលយើងក្រគ្មានណានា មានគេមកសងចំនួនជាងទីហើយក៏គ្មានអ្នកណាគេមកស្គាល់ជាងដែរហើយពេលយើងធ្លាក់ខ្លួនក៏គ្មានអ្នកណាគេរាប់ជាងទីតែបើយើងឈឺក៏គ្មានអ្នកណាមើលជាងដែរនៅថ្ងៃទី31ខែតាឡាឆ្នាំ2024នេះឆៃលីដាឡែនបានបង្ហោះរូបភាពដែលស្រស់ស្អាតបែបសិចស៊ីគួរឲ្យទាក់ទាញពីស្លាក ជាមួយនឹងស្នេហារួតមិនរួចត្រូវដើរដើរមិនរួចត្រូវវាវាមិនរួចត្រូវលូនទោះថត់នៅក្នុងស្ថានភាពបែបណាក៏ដោយអ្នកត្រូវតែដើរទៅមុខជំនេចតែបើលូនមិនរួចទីដូចយ៉ាងទៅ